គៀកដល់ថ្ងៃប្រកួតច័ន្ទប៊ុនហឿនបានគ្រូកាន់ស៊ីបថ្មីមកពីអូស្ត្រាលីបុកហាត់ខ្លាំងមែនទែនជម្រាបសួរក៏ដូចជាស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ Channel គុនខ្មែរចាប់ថ្ងៃនេះនាងខ្ញុំបានលើកយកចានៅអត្ថបទតេតងជាមួយនឹងច័ន្ទប៊ុនហឿនចាគៀកដល់ថ្ងៃប្រកួតចាបានគ្រូកាន់ស៊ីបថ្មីមកពីប្រទេសអូស្ត្រាលីបុកហាត់ខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាចាបងប្អូនដឹងហើយនៅថ្ងៃទី21ខែចាកក្កដាថ្ងៃអាទិត្យចុងសប្តាហ៍យើងនឹងចាគៀកមែនទែនហើយសល់តែប្រហែលថ្ងៃទីទេចាគឺនឹងដល់ថ្ងៃប្រកួតដល់ធំរវាងច័ន្ទប៊ុនហឿននិងមឿនមេឃាចាគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ហើយការប្រកួតដណ្ដើមខ្សែក្រវ៉ាត់នឹងអាចនិយាយថាចាច័ន្ទប៊ុនហឿនគឺត្រូវមកដណ្ដើមខ្សែក្រវ៉ាត់ដោយសងសឹកឲ្យមិត្តរួមក្លឹបរបស់គាត់គឺឡុងបេងលឿនដោយសារតែខ្សែក្រវ៉ាត់ដែលគាត់នឹងត្រូវដណ្ដើមពីមឿនមេឃានឹងគឺមឿនមេឃាគឺបានចាឈ្នះចាពីឡុងបេងលឿនចាដែលជាមិត្តរួមក្រុមរបស់ដែលជាមិត្តរួមក្លឹបរបស់ចាច័ន្ទប៊ុនហឿននឹងឯងបងប្អូនទាំងអស់គ្នាអញ្ចឹងគឺការប្រកួតមួយនេះទទួលបានការចាប់អារម្មណ៍និងបទវិភាគច្រើនមែនទែនពីមហាជននៅតាមបណ្ដាញសង្គមមិនថាទាំងនៅក្នុង YouTube និង Facebook នោះទេបងប្អូនចាហើយឃើញថាសំបីតែច័ន្ទប៊ុនហឿនខ្លួនគាត់ផ្ទាល់ក៏គាត់ចាបដិញ្ញាថាគាត់នឹងធ្វើឲ្យបានល្អនៅក្នុងការប្រកួតនេះគឺគាត់បុកវឹកហាត់គាត់អត់បានទទួលការប្រកួតផ្សេងនោះទេចាគឺគាត់ព្យាយាមវឹកហាត់ខ្លាំងមែនទែនទម្រាំតែដល់ថ្ងៃចាជួបជាមួយនឹងមឿនមេឃាហើយគាត់តាំងចិត្តថាបើសិនជាអាចបុកបានគាត់នឹងសម្រុកអត់ឲ្យចប់ទឹកទេបងប្អូនចាពីព្រោះមេឃាខ្លាំងណាស់អញ្ចឹងគាត់ត្រូវតែមានយុទ្ធសាស្ត្រហើយនឹងក្បាច់ល្អល្អចាដើម្បីការពារក៏ដូចជាវាយសម្រុកចាទៅកាន់មឿនមេឃាចាកុំឲ្យដូចថាបើគាត់អត់សម្រុកខ្លាចមេឃាគេបកមកគឺគាត់ជាអ្នកធ្ងន់វិញអញ្ចឹងណាព្រោះការឡើងសង្វៀនបងប្អូនដឹងហើយវាមិនមែនដូចយើងលក្ខណៈថាបែបលេងសើចកីឡាគេហៅថាបែបស្រាលស្រាលទេចាបើសិនជាប្រហែសចាអាចផ្លាត់ដៃផ្លាត់ជើងក្រិចដៃក្រិចជើងចាជាក់ស្ដែងយើងមើលមឿនមេឃាចាបាក់ខ្ទង់ចំអល់ឡើងវាចអស់ហើយចាហ្នឹងគាត់ជាកីឡាករដែលខ្លាំងហងអញ្ចឹងបានន័យថាបណ្ដាលនេះគឺមិនមែនលេងសើចទេបងប្អូនអញ្ចឹងយើងត្រូវតែចាព្យាយាមមែនទែនចានៅក្នុងការឡើងសង្វៀនមួយមួយព្យាយាមទប់ព្យាយាមបុកកុំឲ្យខ្លួនឯងហ្នឹងចាវាមានគ្រោះថ្នាក់ច្រើនអីអញ្ចឹងណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចចិត្តដល់ថ្ងៃហើយចាហើយនាងខ្ញុំក៏មានអារម្មណ៍ថារំភើបទុកជាមុនអត់ដឹងថ្ងៃប៉ុន្តែឃើញកីឡាករគាត់ព្យាយាមអញ្ចឹងគឺមានអារម្មណ៍ថារំភើបដោយសារអីកីឡាករគាត់យកចិត្តទុកដាក់ជាមួយនឹងការប្រកួតរបស់គាត់មិនមែនឡើងសង្វៀនឲ្យតែបានលុយមិនមែនប្រកួតឲ្យតែផុតនោះទេសម្រាប់មឿនមេឃាមួយរយៈហ្នឹងគាត់ក៏ទទួលការប្រកួតច្រើនដែរបងប្អូនដឹងអីគាត់เติมតែទទួលបានមេដាយប្រាក់ថ្មីថ្មីចាស់ពីកម្មវិធីចាស់យុទ្ធគុណចម្រុះជើងឯកអាស៊ីចាស់ប៉ុន្តែសម្រាប់គាត់គឺអត់បញ្ហាដោយសារអីគាត់ប្រកួតច្រើនគាត់ក៏វឹកហាត់ច្រើនដែរអញ្ចឹងការប្រកួតជាមួយច័ន្ទប៊ុនហឿនចាមេឃាក៏ត្រៀមខ្លួនហើយច័ន្ទប៊ុនហឿនគាត់ក៏ត្រៀមខ្លួនហើយចាអញ្ចឹងនៅចាំតែថ្ងៃនោះទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ចាអត្តបទមួយនេះនាងខ្ញុំសូមបញ្ចប់តែត្រឹមនេះសូមខន្តីអភ័យទោសបើនាងខ្ញុំនិយាយទៅវាមានការខុសឆ្គងឬមួយក៏លើសលួសត្រង់ប្រការណាមួយដែលមិនសមរម្យអីចឹងណាចានាងខ្ញុំសូមខន្តីអភ័យទោសផងហើយក៏អរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់បញ្ចប់ចា
ហើយក៏អធិស្ឋៃអាចដាក់វីដេអូដែលច័ន្ទប៊ុនហឿនគាត់ចាស់វឹកហាត់បានមានតែដាក់រូបភាពខ្លះខ្លះសង្ឃឹមដល់បងប្អូនទាំងអស់គ្នាអត់ប្រកាន់នោះទេចាស់ជាមួយនឹងវីដេអូរបស់នាងខ្ញុំក៏អរគុណសម្រាប់ការគ្រប់គ្រងចូលមើលទូបីជាចាស់មាន view តិចតួចក៏ចាស់វាជាកម្លាំងចិត្តសម្រាប់នាងខ្ញុំបន្តទៅមុខជាមួយនឹងចាស់ការធ្វើចាស់វីដេអូថ្មីៗតកតងជាមួយនឹងគុណខ្មែរដែរអរគុណមែនទែនបងប្អូនទាំងអស់គ្នាចាស់ជម្រាបលា